សិក្សាអត្ថបទអក្សរសិល្ប៍រឿងសឹមអ្នកបរឡានប្រភពដំណើររឿងកើតឡើងនៅក្នុងប្រទេសកម្ពុជាប្រភេទជាអក្សរសិល្ប៍ទំនើបបែបមនោគមវិជ្ជាចលនាខេមរនិយមអ្នកនិពន្ធឈ្មោះអឹមថុកកាលបរិច្ឆេទឆ្នាំ1956សង្គមបរិយាកាសដំណើររឿងប្រព្រឹត្តទៅនៅក្នុងសម័យអាណានិគមនិយមបារាំងដែលក្នុងកាលនោះអ្នកមានអំណាចមានលុយជិះជាន់ញើសឈាមអ្នកក្រដោយសັດធាតជីវប្រវត្តិអ្នកនិពន្ធនិងស្នាដៃលោកអឹមថុកគឺជាអតីតចាងវាងកាសែតវត្តភ្នំធ្លាប់មានការចូលរួមប្រឆាំងបារាំងនៅក្នុងចលនាខ្មែរឥសរៈស្នាដៃរឿងសឹមអ្នកបរឡាន1956រឿងគូលីកំណែន1956រឿងតារាច័ន្ទ1956និងរឿងគ្រូបង្រៀនសុកស្រែ1957ទូអង្គនឹងមុខងារសឹមអ្នកបើកឡានពូសនអ្នកបើកឡានមិញប្រេមហ៊ីមេងកម្មករធ្វើសំណង់លោកចវាយរបស់សឹមលោកស្រីប្រពន្ធលោកចវាយរបស់សឹមបំណែងចែកអត្ថបទឬសឹមអ្នកបរឡានត្រូវបានបែងចែកជា11វគ្គធំធំវគ្គទី1វិលសង់ផ្ទះវគ្គទី2សម្រាប់ថ្ងៃវគ្គទី3ថ្ងៃបើកលុយវគ្គទី4រាត្រីថ្ងៃសៅរ៍វគ្គទី5ចាំលោកវគ្គទី6ព្រឹកថ្ងៃអាទិត្យវគ្គទី7ចាំលោកវគ្គទី8ដើរលេងវគ្គទី9ទៅមុនវគ្គទី10អស់ការធ្វើនិងវគ្គទី11ភ្ញាក់រលឹកសង្ខេបរឿងមិញប្រេងមេងជាកម្មករម្នាក់នៅក្នុងក្រុមបេតុងបានត្អូញត្អែរអំពីរឿងធ្វើការងារដែលត្រូវកាត់មួយថ្ងៃសូកេដើម្បីធ្វើការងារធ្វើពេលព្រះអាទិត្យជិតដល់ថ្ងៃត្រង់អ្នកធ្វើការទាំងអស់បានសម្រេចចិត្តព្រោះដល់ម៉ោងសម្រាប់អំពីការងារបន្ទាប់ពីប្រគល់សម្ភារៈឲ្យអ្នកយាមខ្លាំងរួចគូលីក៏បំបែកគ្នាទៅផ្ទះរៀងៗខ្លួនរីឯគូលីណាដែលផ្ទះនៅឆ្ងាយក៏សម្រាប់នៅកន្លែងធ្វើការខ្លះទៀតនៅតាមសញ្ញាផ្ទះឬក្រោមម្លប់ក្បែរនោះមិញប្រេមមេងនិងប្រញនិងគូលីម្នាក់ទៀតដែលសម្រាប់នៅកន្លែងធ្វើការក៏ចូលវងទទួលទានបាយជាអាហារជាមួយគ្នាដោយមានម្ហូបក្រៀមក្រោះពួកគេហូបបាយបណ្ដើរនិយាយត្អូញត្អែរអំពីភាពលំបាករបស់ពួកគេបណ្ដើរអំពីការធ្វើការងារហើយទទួលបាននៅប្រាក់ខែបន្តិចមិនអាចចាយវាបានគ្រប់គ្រាន់ថ្ងៃបើកលុយមកដល់គូលីទាំងអស់អង្គុយចាំបើកលុយពីប្រពន្ធថៃសែបដោយទឹកមុខរីករាយប៉ុន្តែភាពញញឹមនេះមិនបានកន្លះម៉ោងទេព្រោះនៅខាងក្រៅមានចឹកលក់ការ៉េមនិងមិញពតអ្នកលក់នំបញ្ចុកចាំទាលុយអំពីពួកកម្មករដែលស៊ីជំពាក់គាត់មិញប្រេមហ៊ីសុទ្ធតែបានជំពាក់ចឹកការ៉េមនិងមិញពតព្រោះគាត់ទ្រាំអស់កម្លាំងមិនបានសឹមជាអ្នកបរឡានឲ្យលោកធំសឹមគឺជាអ្នកតាមដានអានកាសែតជាច្រើនក៏បានរៀបរាប់អំពីការរស់នៅរបស់កម្មករនៅក្នុងប្រទេសដតីឲ្យភ្ញៀវស្ដាប់និងបានជួយពន្យល់ណែនាំដល់ក្រុមកម្មករដូចជាមិញប្រេមអំពីការរស់នៅរបស់កម្មករនានានៅប្រទេសដតីដែលគោរពលទ្ធិប្រជាធិបតេយ្យសឹមបានពន្យល់ឲ្យគូលីទាំងអស់រៀនអានកាសែតដែលផ្សាយចេញអំពីស្រុកប្រជាធិបតេយ្យដើម្បីចងជាសមាគមឬក៏សហជីពការពារកម្មករថ្ងៃមួយសឹមបរឡានជួលលោកធំគាត់ទៅជួបមិត្តភក្តិហើយលោកបានឲ្យសឹមមកទទួលគាត់វិញនៅម៉ោង11កន្លះសឹមចាំលោកតាំងពីម៉ោង11កន្លះរហូតដល់សារ៉ែនរូក៏នៅតែមិនឃើញលោកចេញមកសឹមក៏បើកឡានទៅមុនលោកចោលពេលលោកត្រឡប់មកវិញស្ដីបន្ទោសឲ្យសឹមជាច្រើនដែលសឹមប្រហើនហ៊ានបើកឡានចោលបើទោះបីជាសឹមខំពន្យល់ហេតុផលដោះសារយ៉ាងណាក៏ដោយលោកស្រីប្រពន្ធរបស់លោកក៏បានជួយពន្យល់បន្ថែមសឹមក៏ប្រាប់ពូសនអំពីរឿងបើកឡានចោលលោកពូសនបញ្ចេះសឹមឲ្យទៅសុំទោសលោកតែសឹមតបថាមិនព្រមសុំទោសទេព្រោះគាត់ធ្វើការមានម៉ោងមានពេលកំណត់ត្រឹមត្រូវសឹមក៏បានពន្យល់ពូសនអំពីស្រុកឯករាជ្យស្រុកប្រជាធិបតេយ្យដូច្នេះការធ្វើការងារត្រូវតែគោរពម៉ោងពេលគោរពសិទ្ធិសេរីភាពការងារគេប៉ុន្តែពូសនក៏បានទូន្មានសឹមវិញថាពងមួនកុំជួលនឹងថ្មដោយសឹមមិនស្ដាប់ពូសនខឹងហើយក៏បានដើរចេញសំដៅទៅរកឡានគាត់ទៅ
ូសនត្រឡប់មកអំពីជូនចវាយនេះទៅលេងនៅកែបរួចមកក៏ត្រឡប់មកជូនចវាយនៅធ្វើការដូចសពមួយដងគូសនបានដើរសម្ដៅទៅកាន់សឹមដូចសំណេះសំណាលគ្នាអំពីរឿងការងារដូចលើកមុនគូសនក៏បានសួរសឹមអំពីរឿងបើកឡានចោលលោកកាលពីថ្ងៃមុនហើយនៅតែជំរុញសឹមឲ្យទៅសុំទោសលោកទៀតប៉ុន្តែសឹមវិញនៅតែប្រឆាំងនឹងគំនិតចាស់គំរិលរបស់គូសនហើយថែមទាំងប្រាប់គូសនថាពេលនេះលោកលែងហ៊ានប្រើគាត់ផ្ដេសផ្ដាសទៀតហើយហើយលោកស្រីក៏និយាយស្រួលវិញដែរពេលនេះគាត់មានពេលច្រើននៅជាមួយប្រពន្ធកូនសឹមថែមទាំងបានពន្យល់គូសនឲ្យខំអានសៀវភៅមើលកាសែតឲ្យបានច្រើនហើយហ៊ានទទួលខុសត្រូវចំពោះអ្នកដែលធ្លាប់រំលោភជិះជាន់ក៏បែរទៅជាល្អវិញពូសនក៏បានយល់ស្របហើយអានសៀវភៅរបស់សឹមដោយជក់ចិត្តទស្សនវិជ្ជាអត្តន័យប្រធានរឿងនិយាយអំពីការទាមទារសិទ្ធិសេរីភាពប្រជាធិបតេយ្យរបស់ប្រជាជនពីសំណាក់អ្នកជិះជាន់កាន់អំណាចមូលបញ្ហារឿងបញ្ហាទំនាស់វិបត្តិនៅក្នុងសង្គមរវាងវណ្ណៈនិងវណ្ណៈដែលកើតមកអំពីការរំលោភកេងប្រវ័ញ្ចនឹងការតស៊ូមួយមុតប្រឈមមុខនឹងភាពក្រីក្រក៏ដូចជាការរើបំរាស់មិនចោះញោមចំណោតបញ្ហានិងដំណោះស្រាយបញ្ហាចោតលោកធំរំលោភសិទ្ធិអ្នកតូចឲ្យសឹមចាំហួសម៉ោងកំណត់ធ្វើការសឹមបលានចោលលោកតើសឹមពិតជាប្រហើនដាក់លោកឬក៏យ៉ាងណាដំណោះស្រាយទីណាមានការជិះជាន់ត្រូវតែមានការរើបំរាស់មានការតស៊ូរើបំរាស់ទើបមានសេរីភាពគំនិតអប់រំបណ្ដោះឲ្យយើងស្រឡាញ់នៅអំពើយុត្តិធម៌និងសេរីភាពស្អប់ខ្ពើមការកេងប្រវ័ញ្ចជិះជាន់វិភាគតួអង្គសឹមគុណសម្បត្តិជាអ្នកបើកឡានដែលមានគំនិតជឿនលឿនមានឧត្តមគតិស្រឡាញ់សិទ្ធិសេរីភាពប្រជាធិបតេយ្យគោរពច្បាប់ការងារចេះតស៊ូរើបំរាស់អំពីការគៀបសង្កត់កេងប្រវ័ញ្ចជិះជាន់ពីអ្នកមានអំណាចហើយក៏ជាមេគ្រួសារដ៏ល្អដែលចេះគិតគូរដល់សុខទុក្ខរបស់ប្រពន្ធកូនគុណវិបត្តិចិត្តធំហ៊ានបើកឡានចោលចវាយនាយហ៊ានជជែកតវ៉ាជាមួយចវាយនាយពូសនគុណសម្បត្តិចេះភ្ញាក់រលឹកទាន់ពេលចេះកែខ្លួនងាកមកអានកាសែតតាមការណែនាំរបស់សឹមដើម្បីស្វែងយល់អំពីសភាពការស្រុកទេសគុណវិបត្តិជាតួអង្គដែលមានគំនិតចាស់គំរិលគ្មានទស្សនៈជឿនលឿនធ្វើការតាមតែគេបញ្ជារបស់ថ្នាក់លើជាមនុស្សស្លាប់គំនិតកំសាកខ្លាចហួសហេតុរណោបគេអែបអបលូនក្រាបមិនបានស្វែងយល់ឲ្យបានស៊ីជម្រៅអំពីច្បាប់ទម្លាប់របស់ស្ថាប័នមិនបានស្វែងយល់អំពីការប្រែប្រួលឬក៏សភាពការនយោបាយរបស់ប្រទេសលោកធំគុណសម្បត្តិកែខ្លួនឈប់ប្រើសឹមឲ្យធ្វើការហួសម៉ោងទៀតគុណវិបត្តិជាមនុស្សអាងអំណាចអាត្មានិយមយកបុណ្យស័ក្តិគៀបសង្កត់អ្នកក្រោមអាវ៉ាតប្រើអ្នកតូចតាចគ្មានពេលគ្មានម៉ោងគ្មានមនុស្សសេចក្ដីតនាជាមួយនឹងអ្នកក្រីក្រឡើយមិញប្រេមម៉េងនិងហ៊ីគុណសម្បត្តិជាកម្មករក្រីក្រតែជាជនស្លូតត្រង់ចេះតស៊ូក្នុងជីវិតចេះស្វែងយល់ចង់ចេះចង់ដឹងអំពីការរស់នៅរបស់ពួកគូលីកម្មករដូចគ្នានៅក្រៅប្រទេសគុណវិបត្តិជាជនល្ងង់ខ្លៅគ្មានការចេះដឹងក្រៅអំពីការធ្វើជាគូលីគេទស្សនវិជ្ជាវិភាគអត្ថរសទរុណរសតួអង្គដែលរស់នៅដោយជីវភាពក្រីក្រលំបាកវេទនាខ្វះព្រឹកខ្វះងាចធ្វើការគ្មានថ្ងៃសម្រាកតថរសដំណើររឿងឆ្លុះបញ្ចាំងអំពីជីវិតពិតនៃពួកគូលីកម្មករនាសម័យនោះដែលរងទុក្ខដោយភាពអត់ឃ្លាននិងការជិះជាន់កេងប្រវ័ញ្ចពីសំណាក់ពួកអ្នកមានអំណាចមកលើអ្នកទុនខ្សោយសច្ចៈរស់បង្ហាញអំពីសច្ចៈភាពនៃទង្វើរបស់សឹមធ្វើបានដោយសម្រេចផលហើយមាននូវការទទួលស្គាល់អំពីពូសនដូចជាមានឃ្លាបញ្ជាក់ថាមែនសឹមឯងធ្វើនេះចំជាត្រូវមែនវីរៈរស់អ្នកនិពន្ធបានធ្វើឲ្យតួអង្គសឹមដែលជាអ្នកក្រតូចតាចហ៊ានតវ៉ាជាមួយនឹងចវាយនាយដើម្បីទាមទាររកសិទ្ធិសេរីភាពកុសលរស់រឿងនេះអ្នកនិពន្ធបានអប់រំយើងដូចជាឲ្យចេះស្រឡាញ់នៅអំពើយុត្តិធម៌ហ៊ានតវ៉ាទាមទារសិទ្ធិសេរីភាពអំពីការជិះជាន់ចេះប្រើប្រាស់សិទ្ធិរបស់ខ្លួននៅក្នុងការបំពេញការងារស្អប់ខ្ពើមអំពើកັບកេងបំបត្តិញើសឈាមអ្នកក្រីក្រអំពើជិះជាន់គ្រប់រូបភាពជួបបានបញ្ចប់រឿងសឹមបូឡានជាប្រឡោមលោកបាទទំនើបមួយដែលឆ្លុះបញ្ចាំងអំពីតតភាពសង្គមខ្មែរនាសម័យអាណានិគមនិយមបារាំងដែលប្រជាជនខ្មែររស់នៅក្រោមជីវភាពលំបាកលំបិននិងត្រូវទទួលនូវការគាបសង្កត់ពីសំណាក់វណ្ណៈនីតិជនមូលធននិយមរឿងនេះ
បើយើងមើលទៅគឺឃើញហាក់ដូចជាគ្មានភាពតាក់ទាញឬក៏បន្ទន់ចិត្តអ្នកអានឲ្យជក់ចិត្តដិតអារម្មណ៍ទៅតាមមនោសញ្ចេតនានៃសាច់រឿងឡើយប៉ុន្តែវាគឺជារឿងមួយដែលបង្កប់ទៅដោយខ្លឹមសារអប់រំបែបទំនើបសំដៅរឿងបំរាស់ពីនិមត្រួតត្រារបស់ពួកអ្នកមានអំណាចដើម្បីកែប្រែមុខមាត់ថ្មីឲ្យសមទៅនឹងប្រទេសមួយដែលមាននៅរបបអធិបតេយ្យភាពពិតប្រាកដអត្ថបទមួយនេះបានដកស្រង់ចេញពីសៀវភៅសិក្សាអត្ថបទអសរសិល្ប៍របស់លោកគ្រូគង់សុខហេងបោះពុម្ពលើកទី3ឆ្នាំ2015ទំព័រទី174ដល់181សូមអរគុណសម្រាប់ការតាមដានស្ដាប់នៅអត្ថបទសង្ខេបរឿងសំណាក់បរឡានមួយនេះអរគុណច្រើន